បាទសូមណែនាំនៅរបៀបប្រើប្រាស់ម៉ាស៊ីនកិនអូតូជាដំបូងលោកអ្នកត្រូវធ្វើការចាក់ទឹកជាមុននៅចំនួន បាទនៅពេលដែលឆ្អិនរួចរាល់ម៉ាស៊ីនគឺវានឹងមុតបិទតែខ្លួនឯងដែលស្វ័យប្រវត្តិអញ្ចឹងជាបឋមលោកអ្នកគ្រាន់តែបើកគម្របហើយចាក់ចំណីអាហារដែលយើងបានចម្អិនចូលទៅក្នុងម៉ាស៊ីនកិនតែម្ដងបាទនៅពេលដែលចាក់ចូលទៅខាងក្នុងលោកអ្នកត្រូវបិទគម្របវិញមួយមកកន្លែងទីតាំងដើមដដែលបន្ទាប់មកលោកអ្នកមួរទៅកាន់ប៊ូតុងកិនហើយចុចមួយវានឹងធ្វើការកិនដែលអូតូស្វ័យប្រវត្តិ បាទតោះមកគឺរបៀបដោះកបិតកិននៅខាងក្នុងអ្នកទៅអស់គ្នាអាចមូលបានហើយដោះវាចេញមកតាមសម្បួរមួយមួយអាចធ្វើការលាងសម្អាតវាបានអញ្ចឹងខាងក្នុងនេះគឺជាប់ទន់ទន់បើសិនជាមានរបស់ប្រឡាក់យើងអាចដោះលាងវាធ្នមធ្នមកុំឲ្យវារហែកឬក៏ដាច់កាលណារហែកឬក៏ដាច់គឺអាចប្រើបានទេអញ្ចឹងអ្នកទាំងអស់នេះត្រូវប្រយ័ត្នត្រូវដាក់ចូលវិញមួយមួយហើយដូចដើមវិញដូចជាក្នុងរូបដែលបានបង្ហាញអញ្ចឹង ຈຶ່ງລະບົບដាក់ໂຈໄວ້ນະກໍເນື້ອອັນນີ້ກໍຕະດັກກະບາລນຶງຕົມຫນໃຫ້ປະຕອບມາມູລບຶດຈິດໂຕໄວ້ຄືຈະການສະຫຼັດເຮົາສໍາລັບການສໍາອາດບໍ່ຈະຮຽນໃຫ້ຍັງຈໍາຫ້ອຍນີ້ຄືຈຶ່ງເຖີຕາຈັກຕຶກວີຈິງລຽງຮໍແຕ່ຍັງຈໍາຫ້ອຍວີຫ້ອຍບາດນີ້ຖ້າຍັງເຖີຕາສໍາອາດລຽງຮໍເພື່ອເລີຍປາປາຫ້ອຍຈັກຕຶກຈິງໃຫ້ສະອາດຕົກໃຫ້ສະງວດ